់ក្តៅណាស់ Patricia រៀបការចូលគ្រួសារភ្លាមជំភូនិយាយពាក្យយ៉ាងមានន័យដាក់ប្អូនថ្លៃកាលពីថ្ងៃទី20ខែធ្នូឆ្នាំ2022កន្លងទៅតារាស្រី Patricia និងលោកណូតវិសេសបានចូលរួមជ័យហើយសម្រាប់ពិធីមង្គលការរបស់អ្នកទាំងពីរធ្វើឡើងរយៈពេល2ថ្ងៃដោយថ្ងៃទី20ជាថ្ងៃពិធីចូលរួមតាមបែបប្រពៃណីចំណែកថ្ងៃទី22ខាងមុខនេះជាថ្ងៃជប់លៀងឆ្លងអមដោយកម្មវិធីកំសាន្តសប្បាយផ្សេងៗយ៉ាងណាមិញទន្ទឹងនឹងការរៀបចំថ្ងៃមង្គលឡើងដ៏យ៉ាងពិសេសនេះដែរឃើញថាអនាគតគូស្វាមីភរិយាគូនេះហាក់ទទួលបាននូវភាពកក់ក្តៅនិងស្នាមញញឹមតែម្ដងខណៈមានញាតិមិត្តជិតឆ្ងាយនិងគ្រួសារទាំងសងខាងជួបជុំគ្នាយ៉ាងអ៊ូអរនៅក្នុងថ្ងៃដ៏សំខាន់មួយនេះលើសពីនេះទៅទៀតអ្វីដែលមហាជនចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺទំនាក់ទំនងរវាងតារាស្រីឈុំភូនិង Patricia ដែលជាបងប្អូនសាច់ថ្លៃនឹងគ្នាវិញអ្នកទាំងពីរហាក់មានទំនាក់ទំនងល្អជាមួយគ្នាណាស់ប្រៀបបានដូចបងប្អូនបង្កើតអញ្ចឹងពោលគឺមិនថាប្អូនថ្លៃស្រីពើរៀបចំពិធីអ្វីនោះទេតែលេខវត្តមានបងថ្លៃច្បងឈុំភូចូលរួមដោយស្នាមញញឹមនិងក្តីសុខបំផុតជាពិសេសគ្រាន់តែប្អូនៗកាន់ដៃគ្នាចូលរួមកាយយ៉ាងពេញមុខពេញមាត់ភ្លាមឈុំភូបានបង្ហោះរូបភាពជុំគ្រួសារពោលពាក្យយ៉ាងមានន័យពោពេញដោយភាពកក់ក្តៅថាស្វាគមន៍ប្អូនថ្លៃ Patricia Good មកកាន់គ្រួសាររបស់យើង